ប្រជាពលរដ្ឋក៏ដូចជានិស្សិតដែលកំពុងតែរស់នៅឯចាក់គឺស្នាក់នៅឯទីក្រុងលីយ៉ុងនៃសាធារណរដ្ឋបារាំងពុំដែលបង្កបញ្ហាធ្វើឲ្យខុសច្បាប់នោះទេឯកឧត្តមសាគីប៉ូលីឈើចាក់គឺប៉ូលីយ៉ើគឺអគ្គកុងស៊ុលកិត្តិយសកម្ពុជាប្រចាំនៅទីក្រុងលីយ៉ុងនៃសាធារណរដ្ឋបារាំងបានថ្លែងបញ្ជាក់ថាប្រជាពលរដ្ឋក៏ដូចជានិស្សិតកម្ពុជាដែលកំពុងស្នាក់នៅទីក្រុងលីយ៉ុងនៃសាធារណរដ្ឋបារាំងពុំដ
ទេសចរក៏ដូចជាវិស័យផ្សេងទៀតដូច្នេះក្នុងនាមអ្នកការទូតតំណាងឲ្យប្រទេសចាំបាច់ត្រូវពិនិត្យមើលកត្តាទាំងអស់នេះបន្ថែមទៀតដើម្បីធ្វើការជំរុញឲ្យកាន់តែល្អប្រសើរថែមទៀតរវាងប្រជាជាតិនៃប្រទេសទាំងពីរ